ដើម្បីទទួលបានព័ត៌មានថ្មីៗសូមបងប្អូនចុច Subscribe Channel របស់ខ្ញុំបាទរួចចុចសញ្ញារូបកណ្ដឹងដូច្នេះសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាព័ត៌មានដូចតទៅលោកថៃនរៈសាធ្យាជារដ្ឋលេខាធិការនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចេញមុខប្រលះលោកថេណាចំចំតែម្ដងលោកថៃនរៈសាធ្យាគឺជារដ្ឋលេខាធិការនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2019នេះលោកបានចេញមុខប្រលះលោកថេណាដែលជាតារាចម្រៀង Original Song ថាជាមនុស្សកំពុងតែបន្តៀបបន្ថោកខ្លួនឲ្យខ្លាចជាអ្នកបំពុលសង្គមនិងបំផ្លាញខ្លួនក្នុងវិស័យវប្បធម៌ជាតិខ្មែរទៅវិញការចេញមុខប្រលះខ្លាំងៗពីមន្ត្រីជាន់ខ្ពស់ក្រសួងវប្បធម៌បែបនេះគឺបានធ្វើឡើងបន្ទាប់ពីលោកថេណាបានផ្សព្វផ្សាយចម្រៀងមួយបទមានចំណងជើងថាអែមដែលមានខ្លឹមសារអាហភាសមិនអាចទទួលយកបាននិងគ្មានវិជ្ជាជីវៈជាអ្នកចម្រៀងសោះឡើយអត្ថន័យរបស់បទចម្រៀងដែលមានចំណងជើងថាអែមក៏បានបង្ហាញពីសាច់រឿងបង្កើតនូវភាពស្រើបស្រាលឲ្យយុវជនហ៊ានប្រព្រឹត្តរឿងចាក់គន្លងសីលធម៌របស់ខ្មែរនៅក្នុងថ្នាក់រៀនទៀតផងខណៈដែលរាជរដ្ឋាភិបាលកំពុងតែចេញសេចក្តីអំពាវនាវជាបន្តបន្ទាប់កុំឲ្យយុវវ័យធ្វើរឿងមិនសមរម្យក្នុងរដូវកាលនៃបុណ្យបាទសេចក្តីស្រឡាញ់ដែលនឹងឈានចូលមកដល់ឆាប់ឆាប់ខាងមុខនេះតាមរយៈ Facebook ផ្លូវការរបស់ខ្លួនលោកថៃនរៈសាធ្យាបានបញ្ជាក់យ៉ាងដូចនេះថាទស្សនៈយ៉ាងម៉េចនឹងដែលអាចបង្កើតគំនិតផលិតស្នាដៃរបៀបនេះជាអ្នកនិពន្ធជាអ្នកចម្រៀងជាអ្នកសិល្បៈជាសាធារណៈបុគ្គលគួរតែជាគំរូល្អជាសាធារណៈជាពិសេសចំពោះបងប្អូនយើងចំនួនក្រោយតែនេះមិនអញ្ចឹងទេបែរជាបន្តៀបបន្ថោកខ្លួនឲ្យខ្លាចជាអ្នកបំពុលនិងបំផ្លាញខ្លួនក្នុងវិស័យវប្បធម៌ជាតិខ្លួនទៅវិញមិនយល់សង្ឃឹមថាមានអ្នកគ្រប់គ្រងភាពលីលីនេះបានប៉ុន្មានអ្នកទៅនោះបើគ្រាន់តែងើបក្បាលមកត្រូវមហាជនសំពងយ៉ាងដំណំទៅហើយនោះយករឿងដាក់ខ្លួនមែនក្រៅពីលោកថៃនរៈសាធ្យាគេក៏សង្កេតឃើញថាមានយុវជនខ្មែរយ៉ាងច្រើនបានចេញមុខរិះគន់យ៉ាងចាស់ដៃចំពោះបទចម្រៀងរបស់លោកថេណាជាមួយគ្នានេះមានអ្នកប្រើប្រាស់ Facebook ខ្លះទៀតបានសំណូមពរឲ្យស្ថាប័នមានសមត្ថកិច្ចជួយຈັດការតាមនីតិវិធីចំពោះតារាចម្រៀងរ៉េបគឺលោកថេណាផងដែរសូមជម្រាបថាខណៈដែលទិវានៃក្តីស្រឡាញ់ត្រូវនៅថ្ងៃទី14ខែកុម្ភៈជាចូលមកដល់នោះក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានអំពាវនាវដល់មាតាបិតាអាណាព្យាបាលសមត្ថកិច្ចពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់ជាពិសេសគឺយុវជនសូមចូលរួមផ្សព្វផ្សាយអប់រំពន្យល់ណែនាំក្រានរំលឹកដល់បងប្អូនកូនចៅក្នុងគោលដៅប្រើប្រាស់ទិវានេះឲ្យស្របតាមគន្លងប្រពៃណីដ៏ស្ថាបការរបស់ខ្មែរយើងដើម្បីជាកិត្តិយសនិងភាពថ្លៃថ្នូររបស់ខ្លួនរបស់ក្រុមគ្រួសារពិសេសគឺដើម្បីចូលរួមចំណែកលើកដំកើងកិត្យានុភាពនៃសង្គមជាតិខ្មែរបើតាមក្រសួងវប្បធម៌និងវិចិត្រសិល្បៈបច្ចុប្បន្នទិវានៃក្តីស្រឡាញ់នេះបាននឹងកំពុងជ្រៀតចូលមកក្នុងសង្គមជាតិកម្ពុជាជាពិសេសក្នុងស្រទាប់យុវជនបណ្ដាលឲ្យមនុស្សមួយចំនួនបានទទួលយកនិងប្រើប្រាស់ដោយភ័ន្តច្រឡំហើយនាំឲ្យមានផលប៉ះពាល់ដល់វប្បធម៌ទំនៀមទម្លាប់និងប្រពៃណីជាតិរបស់ខ្មែរទៀតផងបាទក្រៅពីនោះបន្ទាប់ពីមានការបាទចេញមុខស្ដីបន្ទោសចំចំពីសំណាក់រដ្ឋលេខាធិការនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈតារាចម្រៀងរ៉េបគឺលោកថេណាបានចេញមុខបកស្រាយបាទចំពោះក
ការលើកឡើងនេះបន្ទាប់ពីមានការរិះគន់ពីសំណាក់ប្រជាជនខ្មែរនិងរដ្ឋលេខាធិការនៃក្រសួងវប្បធម៌វិចិត្រសិល្បៈតារាចម្រៀងរ៉េបគឺលោកថេណាបានចេញមុខបកស្រាយក្រោយពេលដែលចម្រៀងរបស់ខ្លួនរងការរិះគន់ខ្លាំងខ្លាំងព្រមទាំងបានដកចេញពី YouTube ប៉ុន្មានម៉ោងមុននេះមហាជនបាននាំគ្នាធ្វើការរិះគន់យ៉ាងចាស់ដៃទៅលើបទចម្រៀងរ៉េបថ្មីរបស់លោកថេណាដែលមានចំណងជើងថាអែមព្រមទាំងមានទស្សនិកជនមួយចំនួនបានអំពាវនាវទៅក្រសួងវប្បធម៌និងវិចិត្រសិល្បៈឲ្យចាត់វិធានការប្រមានតារាចម្រៀងរូបនេះទៀតផងដោយសារក្នុងបទចម្រៀងរបស់លោកគឺមានបង្កប់ទៅដោយខ្លឹមសារមិនសមរម្យនិយាយអំពីរឿងលើក្រែជាមួយមិត្តស្រីជាសាធារណៈតែម្ដងដែលធ្វើឲ្យមហាជនទូទៅទទួលយកមិនបានទន្ទឹមគ្នានេះដែរមិនបងអង្គយូតារាចម្រៀងរ៉េបគឺលោកថេណាបានចេញមុខបកស្រាយភ្លាមភ្លាមដើម្បីការពារចម្រៀងរបស់ខ្លួនថាគ្មានអ្វីខុសឆ្គងតែយ៉ាងណាក្រោយពេលអានការបកស្រាយនោះហើយមហាជនភាគច្រើនបានបោះពាក្យទៅវិញថាស្ដាប់មិនចូលត្រចៀកក្រោយពីមានការរិះគន់ខ្លាំងខ្លាំងពីសំណាក់មហាជនក៏ដូចជារដ្ឋលេខាធិការនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈគឺលោកថៃរៈសាត់ស្យាម្ចាស់បទចម្រៀងអែមគឺលោកថេណាបានសរសេរសារបង្ហោះនៅលើផេកផ្ទាល់ខ្លួនថាសូមទោសទៅដល់អ្នកទាំងអស់គ្នាដែលមិនពេញចិត្តនៅចម្រៀងមួយបទនេះខ្ញុំដឹងថាបរិលវាខ្លាំងតែចម្រៀងបែបនេះមិនមែនមានតែខ្ញុំទេដែលធ្វើបងប្អូនមានចម្រៀងបរទេសចម្រៀងខ្មែរថៃនិងប្រទេសច្រើនណាស់ដែលរ៉េបបរិលបែបនេះខ្លាំងជាងខ្ញុំផងសិល្បៈនៃការរ៉េបវាតែងតែមានពាក្យធ្ងន់ខ្លះបាទហើយបងប្អូនខ្ញុំក៏បានដាក់លោកគូដែលខ្ញុំគូរងវងសហ្នឹងហើយដាក់ថា18បូកទៀតហើយខ្ញុំគ្រាន់តែជាអ្នកធ្វើភ្លេងតាមអ៊ីនធឺណិតតែប៉ុណ្ណោះមិនមែនជាអ្នកចម្រៀងផ្លូវការឯណាហើយបទនេះពួកខ្ញុំធ្វើលេងទុកស្ដាប់ជាមួយនឹងមិត្តភក្តិខ្ញុំតែប៉ុណ្ណោះតែក៏ឃើញ fan របស់ខ្ញុំគាត់ចូលចិត្តក៏បង្ហោះទៅមិនបានលក់នៅលើទីផ្សារនោះទេខ្ញុំដឹងថាទោះនិយាយយ៉ាងម៉េចក៏នៅតែមានកំហុសព្រោះមនុស្សមានការគិតខុសគ្នាតែចង់បកស្រាយប្រាប់អ្នកទាំងអស់គ្នាថាអរគុណបាទយ៉ាងណាមិញបន្ទាប់ពីតារាប្រុសរូបនេះចេញមុខបកស្រាយមានទស្សនិកជនភាគតិចដែលជាអ្នកគាំទ្រការបកស្រាយរបស់លោកថេណាក៏ដូចជាគាំទ្រស្ដាប់ចម្រៀងរបស់លោកថេណាខណៈមានទស្សនិកជនភាគច្រើនពោលគឺសឹងតែ 99% ទៅហើយនៅតែបន្តរិះគន់សម្ដែងការមិនពេញចិត្តនិងនៅតែទទូចឲ្យក្រសួងវប្បធម៌ចាត់វិធានការដោះក្អែលក្រុមរ៉េបអត់សិលធម៌ចេញម្ដងមិនថាតែសម្រាប់តារាប្រុសថេណាទេគឺតារារ៉េប2 3អ្នកផ្សេងទៀតដោយទស្សនិកជនប្រកាន់នៅជំហររងមមថាបើសិល្បៈខ្មែរបណ្ដោយឲ្យក្រុមរ៉េបអស់នេះរ៉េបតាមតែអំពើបែបនេះអត្តន័យអសិលធម៌ជេរហែកគេគ្នាទៅទៀតសិល្បៈខ្មែរនឹងធ្លាក់តម្លៃចុះពំខានបាទនេះគឺជាព័ត៌មានដែលតកតងជាមួយនឹងបទចម្រៀងមួយបទគឺបទអែមរបស់លោកថេណាដែលបានធ្វើឲ្យមហាជនភាគច្រើនមិនពេញចិត្តទៅនឹងអត្តន័យបទចម្រៀងមួយនេះហើយថ្មីថ្មីនេះលោកបាទថៃនរៈសាត់ស្យាដែលជារដ្ឋលេខាធិការនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចេញមុខបកស្រាយក៏ដូចជាប្រលះចំចំចំពោះតារាចម្រៀងរូបនេះដែលបាទនិពន្ធបទចម្រៀងឡើងដោយពុំមានបាទសិលធម៌វិជ្ជាជីវៈហើយលោកថេណាគឺបាននិពន្ធបទចម្រៀងនេះដោយបកស្រាយអំពីរឿងរ៉ាវលើក្រែរបស់លោកជាមួយនឹងបាទមិត្តស្រីជាសាធារណៈតែម្ដង
បាទបន្ទាប់ពីនោះគឺលោកថេណាក៏បានចេញមុខបកស្រាយអំពីបទចម្រៀងរបស់លោកផងដែរដោយលោកបាននិយាយថាបទចម្រៀងដែលលោកបាននិពន្ធនេះគឺមានបាទគឺលោកនិពន្ធទៅតាមបាទប្រភេទនៃការរ៉េបទៅតាមប្រទេសមួយមួយគឺមានលក្ខណៈធ្ងន់ជាងលោករ៉េបទៅទៀតប៉ុន្តែលោកបាទនៅតែអរគុណចំពោះអ្នកដែលគាំទ្របាទប៉ុន្តែមានមតិខ្លះនៅតែបន្តជំហរចង់ឲ្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈបាទគឺមានវិធីនៃការចំពោះតារាចម្រៀងរ៉េបគឺលោកថៃនរៈសាត់ជាផងដែរបាទសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរបន្ទាប់ពីមានការរិះគន់ពីរដ្ឋលេខាធិការនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏ដូចជាប្រជាជនខ្មែរតារាចម្រៀងរ៉េបគឺលោកថេណាក៏រងការរិះគន់ពីសំណាក់អតីតពិធីករនិងបាទជាប្រធានសមាគមសិល្បករខ្មែរគឺអ្នកនាងចនច័ន្ទលក្ខិណាផងដែរតារាចម្រៀង original គឺលោកថេណាស្របពេលដែលបានទម្លាយផ្សព្វផ្សាយនៅបទចម្រៀងថ្មីរបស់ខ្លួនមានចំណងជើងថាអែមមិនទាន់បានប៉ុន្មានផងក៏ស្រាប់តែផ្ទុះការរិះគន់ពីទស្សនិកជនជាច្រើនទៅលើទង្វើរ៉េបបទដែលមានអត្ថន័យរៀបរាប់អំពីរឿងរ៉ាវនៅលើក្រែជាមួយនឹងមនុស្សស្រីជាការកត់សម្គាល់បន្ទាប់ពីបទនេះត្រូវបានបញ្ចេញផ្សព្វផ្សាយនៅលើបណ្ដាញទំនាក់ទំនងសង្គម YouTube មិនទាន់បានមួយដង្ហើមចង្រិតផងតារាចម្រៀងគឺលោកថេណាក៏ស្រាប់តែរងប្រនុងរិះគន់របស់មហាជនមិនសំចៃមាត់ដោយក្នុងនោះក៏មានការស្នើឲ្យក្រសួងត្រូវតែចាត់វិធានការក្តៅលើតារាចម្រៀងគឺលោកថេណាផងដែរដោយឡែកអ្នកនាងចនច័ន្ទលក្ខិណាដែលជាប្រធានសមាគមសិល្បករខ្មែរក៏បានប្រតិកម្មលើរឿងនេះផងនោះបើចាប់អារម្មណ៍មកមើលខ្លឹមសាររបស់តារាស្រីអ្នកនាងចនច័ន្ទលក្ខិណាបានលើកឡើងថាទទួលយកអត់បានទេអូនរឿងអាម៉ាស់របស់មនុស្សស្រីណាអូនខ្លាំងអស្ចារ្យណាស់ប្អូនប្រុសដែលយករឿងលើក្រែរបស់ប្អូននិងមនុស្សស្រីមកអួតជាសាធារណៈឲ្យគេដឹងថាប្អូនពិតជាជាប់ចិត្តនឹងពូកែនៅទង្វើសកម្មភាពបែបនោះរបស់មនុស្សស្រីអ្នកនាងចនច័ន្ទលក្ខិណាបន្តថាបងសូមសរសើរអូនដែលក្លាហានហ៊ានទម្លាយរឿងបែបនេះជាច្បាប់ធម្មជាតិដែលបង្កើតមនុស្សនិងសត្វឲ្យមានដំរេកតណ្ហាតែមនុស្សម្នាក់ម្នាក់គេមិននិយាយជាសាធារណៈនោះទេព្រោះជារឿងកេរខ្មាស់របស់មនុស្សទាំង3ភេទហើយអូនមានគិតទេថាទង្វើបែបនេះអ្នកម្ដាយនិងបងស្រីប្អូនស្រីរបស់ប្អូនក៏ធ្លាប់មានដែរហើយបើឪពុកឬដៃគូរួមភេទរបស់ពួកគាត់លើកយកទង្វើសកម្មភាពរួមភេទរបស់អ្នកទាំងនោះមកនិយាយជាសាធារណៈវិញតើអូនមានអារម្មណ៍បែបណាបងសូមទោសចំពោះแฟนៗរបស់ប្អូនប្រុសផងដែរសូមបញ្ជាក់ថាការផ្ទុះប្រតិកម្មរិះគន់និងបង្ហាញការមិនពេញចិត្តលើតារាប្រុសគឺលោកថេណារបស់មហាជននៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ខាងលើនេះបានកាត់ឡើងភ្លាមៗស្របពេលដែលតារាប្រុសរូបនេះបានបញ្ចេញបទចម្រៀងរ៉េបរួមគ្នាជាមួយនឹងលោក YT មានចំណងជើងថា M ដែលអត្ថន័យបទចម្រៀងនេះបានបង្កប់អត្ថន័យហែកហួរមនុស្សស្រីរឿងឡើងលើក្រែជាមួយនឹងគ្នាគួរឲ្យស្អប់ខ្ពើមបាទនេះជាព័ត៌មានតាក់ទងជាមួយនឹងតារាប្រុសគឺលោកថេណាដែលទទួលរងការរិះគន់ពីអ្នកនាងចនច័ន្ទលក្ខិណាដោយសារតែរឿងលោកយកបទចម្រៀងមួយបទដែលលោកជាអ្នកនិពន្ធដោយបង្ហាញអំពីកេរខ្មាស់របស់មនុស្សស្រីនៅពេលដែលបាទរួមភេទយ៉ាងណាមិញប
្រធានសមាគមសិល្បករខ្មែរគឺអ្នកនាងចនច័ន្ទលក្ខណាបានសរសេរនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ផ្ទាល់ខ្លួនរបស់អ្នកនាងថានាងទទួលយកអត់បាននោះទេដោយសារតែវាគឺជារឿងអាម៉ាស់របស់មនុស្សស្រីហើយនាងក៏បានសំណូមពរឲ្យបាទលោកថេណាសក្កិតឡើងវិញដោយសារតែលោកក៏មានបងស្រីអូនស្រីក៏ដូចជាម្ដាយជាស្រីផងដែរតារារូបនេះក៏បានសូមទោសចំពោះแฟนៗរបស់លោកថេណាផងដែរដោយសារតែបទចម្រៀងនេះគឺទទួលយកមិនបាននោះទេបាទសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរ